រឿងចៅអាចសេះនៅក្នុងភូមិមួយមានបរិសម្នាក់ជាខ្ញុំបម្រើរបស់សេដ្ឋីដែលខ្វៀលសេះប្រហែល50ក្បាលសេដ្ឋីសង់ខ្ទមឲ្យមួយនៅមើលសេះក្បែរមាត់ទន្លេអ្នកស្រុកតែងហៅចៅនោះថាចៅអាចសេះបុរសនោះតែងតែរំលឹកនឹកគុណដល់ព្រះសម្មាសម្ពុទ្ធជាប្រចាំទោះជាពេលខ្វៀលសេះឬក៏ពេលធ្វើអ្វីផ្សេងក៏ដោយគាត់តែងតែទន្ទឹងចប់មាត់ថាអញទៅដេញសេះសម្មាសម្ពុទ្ធោអញទៅលើកអាចសេះសម្មាសម្ពុទ្ធោចំណែកឯអាចសេះបរោះនោះមិនដែលលើកចោលនោះទេគាត់តែងតែកើបច្រកការ៉ុងទុកឲ្យបានច្រើនថ្ងៃមួយមានសំពៅចំនួន500មកពីប្រទេសចិននាំយកទំនិញមកលក់នៅស្រុកខ្មែរបរោះនោះឃើញហើយក៏បានស្រែកហៅនាយសំពៅទាំងអស់នោះហើយបានសួរថាតើអ្នករាល់គ្នាបើកសំពៅមកពីណាអូពួកខ្ញុំមកពីស្រុកចិនហ្នឹងណាតើអ្នកស្គាល់ស្ដេចក្រុងចិនទេខ្ញុំស្គាល់តើព្រោះខ្ញុំនៅជិតវាំងដែរបើស្គាល់អញ្ចឹងល្អហើយស្ដេចក្រុងចិនគឺជាខ្លារបស់ខ្ញុំហើយជាមិត្តសម្លាញ់នឹងគ្នារៀងមកបើអ្នកត្រឡប់ទៅស្រុកវិញខ្ញុំសូមផ្ញើរបស់ទៅឲ្យខ្លាខ្ញុំផងបាទមិនអីទេនិយាយរួចនាយសំពៅក៏នាំគ្នាចេញសំពៅទៅលក់ដូរមិនយូរប៉ុន្មាននាយសំពៅក៏ត្រឡប់មកវិញហើយចូលទីរកចៅអាចសេះតើអ្នកមានអ្វីផ្ញើទៅហាប់យកមកខ្ញុំចេញតើលើហើយអូហូនោះនៅខាងនោះខ្ញុំរៀបចំដាក់ការ៉ុងរួចហើយនាយសំពៅក៏ឲ្យកម្មករមកជញ្ជូនដាក់សំពៅរបស់នោះប្រហែល400ការ៉ុងដែលការ៉ុងនីមួយៗពោរពេញទៅដោយអាចសេះបន្ទាប់ពីជញ្ជូនដាក់លើសំពៅរួចនាយសំពៅក៏លាចៅអាចសេះត្រឡប់ទៅស្រុកចិនវិញលុះធ្វើដំណើរដល់កំពង់ផែស្រុកចិនសំពៅទាំង500បានបោះយុទ្ធការចតសំពៅហើយនាយសំពៅក៏ចូលទៅក្រាបបង្គំទូលស្ដេចចិនក្រាបទូលព្រះអង្គមានបរិសម្នាក់ជាខ្លារបស់ព្រះអង្គបានផ្ញើរបស់ពីស្រុកខ្មែរមកថ្វាយក្រាបទូលយើងមិនដែលទៅស្រុកខ្មែរទេតើមានខ្លាឯណានៅស្រុកខ្មែរនោះទ្រង់ក៏ឲ្យសេនាជញ្ជូនរបស់ទាំងអស់នោះពីលើសំពៅមកយកដាក់គោនៅមុខព្រះលៀនទ្រង់ប្រាឲ្យស្រែមាត់ការ៉ុងចាក់មើលលុះស្រែចាក់មកសត្វតែដុំមាសគ្រប់ការ៉ុងស្ដេចអរព្រះទ័យណាស់ទ្រង់ក៏គិតក្នុងព្រះចិន្តាថាតើយើងគូផ្ញើអ្វីឲ្យគេវិញទៅណោះទើបល្អយើងមានតែបុត្រីមួយអង្គឆ្នាំនេះព្រះជន្ម18ឆ្នាំទៅហើយរូបឆោមវិញក៏ល្អលើសស្រីនានាណាស់ហើយជួនបុត្រីយកទៅឲ្យគេធ្វើជាប្រពន្ធចុះហើយទ្រង់ក៏ចាត់ឲ្យគេធ្វើស្គរមួយយ៉ាងធំពាសដោយស្បែកសត្វទាំងសងខាងតែឲ្យមានកន្លែងចេញចូលតែម្ខាងបានហើយបានដាក់រាជបុត្រីនៅក្នុងស្គរនោះរួមទាំងមានកន្សែងបក់បោយមកជាមួយផងសេនាក៏ចេញសំពៅនាំយកស្គរនោះមកឲ្យចៅអាចសេះលុះមកដល់មាត់ច្រាំងទន្លេសេនាក៏ហៅថាណែមិនណែមកស្ដេចក្រុងចិនបានផ្ញើស្គរមួយមកឲ្យឯងវៃលេងណាហ៎ស្គរតែប៉ុណ្ណេះលេងអបសក់ឲ្យខ្ញុំជារៀងរាល់ថ្ងៃចៅអាចសេះតែងតែវាយស្គរហើយចេញទៅខ្វៀលសេះចំណែកឯនាងដែលនៅក្នុងស្គរនោះក៏តែងតែចេញមករៀបបាយទឹងបំរុងទុកឲ្យបរោះនោះរួចហើយក៏ចូលទៅក្នុងស្គរវិញពេលដែលបរោះនោះត្រឡប់មកវិញឃើញបាយទឹករៀបស្រេចហើយក៏គិតថាហ៎អ្នកណាមករៀបបាយទឹកឲ្យអញកំពុងតែឃ្លានផងអញស៊ីហើយជាច្រើនថ្ងៃបន្ទាប់មកបរោះនោះក៏មានអារម្មណ៍ថាសង្ស័យអ្នកណាយកបាយមកឲ្យអញស៊ីអីក៏រាល់ថ្ងៃម្លេះលុះស្អែកឡើងបរោះនោះក៏វាយស្គរដូចរាល់ដងហើយក៏ពួនលបមើលក៏ឃើញនាងរូបល្អឯកចេញពីក្នុងស្គរហើយបក់បាយកន្សែងធ្វើឲ្យកើតឡើងជាម្ហូបអាហារមួយរំពេញបរោះនោះឃើញហើយផិតភ័យណាស់ក៏ស្រែកថាសម្មាសម្ពុទ្ធោមកពីណាអីក៏ល្អម្លេះលន់មាត់ដូច្នេះហើយបរោះនោះក៏រត់ចេញទៅនាងនោះឃើញហើយក៏រត់ទៅតាមបរោះនោះសម្មាសម្ពុទ្ធោកុំចាប់អញអាណិតអញលេងអញទៅខ្ញុំមិនលេងទេព្រោះថាអ្នកឯងជាប្តីរបស់ខ្ញុំហើយពុកខ្ញុំបានបង្កប់ឲ្យខ្ញុំមកធ្វើជាប្រពន្ធរបស់អ្នកព្រោះថាអ្នកបានផ្ញើមាសទៅឲ្យកត់ច្រើនណាស់ទេខ្ញុំមិនយកទេនាងនោះ
ខំប្រឹងនិយាយលួងលោមជាច្រើនដងតែបរិះនោះក៏នៅស្ងៀមនាងក៏ដឹកដៃចៅអាចសេះមករងសេះវិញនៅក្នុងវេលាយប់នោះនាងក៏បានអធិដ្ឋានកន្សែងបក់កន្សែងបោយហើយបក់ទៅคล้ายជាប្រាសាទរាជវាំងចៅអាចសេះនិងព្រះនាងក៏រស់នៅក្នុងរាជវាំងនោះថែមទាំងមានអ្នកបម្រើឆ្វេងស្ដាំអ្នកស្រុកឃើញដូច្នេះហើយក៏ភ្ញាក់ផ្អើលគ្រប់គ្នារួចក៏រត់ទៅប្រាប់សេដ្ឋីអីលោកសេដ្ឋីនៅត្រង់កន្លែងខ្ទមរបស់ចៅអាចសេះមានប្រាសាទមួយផុសឡើងធំមែនហើយអូប្រាសាទអីក៏ស្អាតម្ល៉េះខ្ញុំមិនដែលឃើញទេនេះមែនហើយស្អាតណាស់ឆ្ងល់ឮហើយសេដ្ឋីក៏ទៅមើលឃើញដូច្នេះមែនក៏ផាត់ភ័យហើយក៏រត់ទៅទូលស្ដេចតាមដំណើររឿងស្ដេចទ្រង់ជ្រាបក៏ចាត់មន្ត្រីឲ្យស៊ើបមើលឃើញថាពិតដូចជាពាក្យសេដ្ឋីប្រាប់មែនស្ដេចមានព្រះទ័យទៅម្នោះជាខ្លាំងរួចគិតថាតើឈ្មោះណាហ៊ានមកសាងប្រាសាទរាជវាំងនៅនគរអញមានតែអញទេជាស្ដេចនៅក្នុងនគរនេះទ្រង់ក៏បានកោះប្រជុំនាមឺនមន្ត្រីសពមកហើយចាត់បុលរេឲ្យមកចាប់ចៅអាចសេះនិងប្រពន្ធចូលកលពេលនោះនាងបម្រើម្នាក់បានឃើញពលសេនាជាច្រើនក៏រត់ទៅប្រាប់ចៅអាចសេះបុរសអាចសេះលឺហើយភ័យណាស់ចំណែកឯនាងជាប្រពន្ធក៏ប្រាប់ប្តីថាកុំភ័យអីបងទុកការងារនេះឲ្យខ្ញុំចុះចាំខ្ញុំជាអ្នកចម្បាំងជាមួយនឹងស្ដេចនេះវិញនាងក៏រៀបចំខ្លួនចេញទៅហើយអធិដ្ឋានកន្សែងបក់កន្សែងបោយឲ្យស្ដេចនោះបរាជ័យព្រមជាមួយនឹងពលសេនាផងដែរចាប់តាំងពីពេលនោះមកចៅអាចសេះនិងប្រពន្ធក៏ឡើងសោយរាជ្យនៅក្នុងនគរនោះទៅនេះក៏ដោយសារអំណាចនៃការដឹងគុណព្រះសម្មាសម្ពុទ្ធ